អូនណាអូនខំមកលេងចែពុកម៉ែបងប្អូនអូយជិះឡើង3ម៉ោងតំណតែមកដល់លើផ្ទះតពៅតាមមិនមែនចិត្តមិនមែនម្នាក់ឯងទៀតពុកម៉ែបងប្អូនឯកូនឡើងពីរនាក់អាយែកអាយ៉ាតឡើងវល់ពេញហ្នឹងមកលេងខ្ញុំឲ្យតពៅហ្នឹងពុកម៉ែបងប្អូនខ្ញុំមានតែតនេអីទៅសក់ផ្លែឯងផ្លែជ្រក់គ្មានតាន់ហើយឯណាហើយគ្នាមកលេងហ្នឹងគ្មានបានធ្វើបាយធ្វើទឹកអីឲ្យគ្នាហូបទេខ្ញុំអត់រវល់ទៅធ្វើម្ហូបញ៉ាំនៅចកាសបាយចាក់ខារ៉ាអូខេចាក់ចម្រៀងស្ដាប់នាំឲ្យច្រៀងរាំនៅចកាប៉ុន្តែដោយសារតែខ្ញុំរវល់ការងារទៅសក់ពេលពុកម៉ែបងប្អូនអើយទៅសក់នឹងចង់លិចកដកក្លៀមកើទេហើយគ្មានពេលណាទៅធ្វើបាយគាត់ហូបសំបីតបាយទឹកខ្លួនឯងរាល់ថ្ងៃហ្នឹងគ្មានបានទៅធ្វើឲ្យតពោដដល់ទេពុកម៉ែបងប្អូនឃើញងាកបាយហាងងាកបាយហាងសឹងតែរាល់ថ្ងៃណាត់បងប្អូនដែរពុកម៉ែបងប្អូនអើយខំជិះឡានមកពីណាពីណីមកលេងតពោឲ្យខ្ញុំហើយអត់ដែរស្គាល់គ្នាពុកម៉ែបងប្អូនមកស្គាល់គ្នានៅកូរ៉េហ្នឹងណាប៉ុន្តែការស្រឡាញ់រាប់អានដូចបងប្អូនមកកើតអញ្ចឹងក៏អរគុណសម្រាប់ការស្រឡាញ់មកលើចែនឹងតាពយវីដេអូក៏មានតែប៉ុណ្ណេះទេអរគុណពុកម៉ែបងប្អូនអរគ្នាអរគុណច្រើនជម្រាបលា។